លោកអ្នកសប្បុរសជាទីមេត្រីនៅថ្ងៃអាទិត្យ2រោចខែអាសត់ឆ្នាំជូតតោសៈពុទ្ធសករាជ2564ត្រូវនៅថ្ងៃទី4ខែតុលាឆ្នាំ2020ព្រះមហាធម្មលង្ការោច័ន្ទសុជុនព្រះគ្រូចារតិកានៃវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ខេត្តបន្ទាយមានជ័យបាននិមន្តទៅទទួលភ័ត្រនៅក្រុងសិរីសុភ័ណ្ឌខេត្តបន្ទាយមានជ័យក្នុងកម្មវិធីបុណ្យតេខណានុពទានឧទ្ទិសជូនឧបាសិកាខាគឹមសួរព្រះអង្គគ្រូក៏បានទទួលការនិមន្តអំពីម្ចាស់បុណ្យដើម្បីនឹងសម្ដែងព្រះធម៌ទេសនាក្រេ2ជាមួយនឹងព្រះអង្គគ្រូស្ងួនហុលព្រះគ្រូចតិការនៃវត្តភ្នំបាក់លើក្នុងនោះព្រះមហាធម្មលង្ការោច័ន្ទសុជុនក៏បានសម្ដែងអំពីសេចក្តីល្អផ្សេងផ្សេងជាពិសេសបានយកឱកាសនេះដើម្បីនឹងផ្សព្វផ្សាយអំពីការការពារជំងឺ COVID-19 ដល់ពុទ្ធបរិស័ទអំពីការថែរក្សាអនាម័យដើម្បីបង្ការនៅជំងឺឆ្លងផ្សេងផ្សេងផងដែរសូមអរព្រះគុណនិងសូមអរគុណឯតំខោប